គណនីសន្សំទំនាក់ទំនងសំរងសំដីដែលខ្ញុំចូលចិត្តបំផុតហើយក៏ធ្វើឲ្យខ្ញុំមានអារម្មណ៍ស្ដាយក្រោយផងដែរគឺបើកំពុងដេកនៅលើក្រែមរណៈគ្មាននរណាម្នាក់គិតចង់ចំណាយពេលទៅធ្វើការងារបន្ថែមមកនៅការិយាល័យឡើយខ្ញុំតែងសួរទៅខ្លួនឯងថាចុះតើពួកគេប្រាថ្នាចង់មានពេលបន្ថែមដើម្បីយកទៅធ្វើអ្វីទៅខ្ញុំគិតថាចំឡោយប្រហែលជាចង់ចំណាយពេលជាមួយមនុស្សដែលខ្លួនស្រឡាញ់ឃើញទេអ្វីអ្វីគឺដើម្បីតែទំនាក់ទំនងទាំងអស់ព្រោះទំនាក់ទំនងអាចធ្វើឲ្យជីវិតមានសភាពរស់រវើកតើទំនាក់ទំនងរបស់អ្នកមានលក្ខណៈយ៉ាងម៉េចដែរបើគេឲ្យអ្នកដាក់ចំណាត់ថ្នាក់តើទំនាក់ទំនងរបស់អ្នកជាមួយមនុស្សសំខាន់ល្អក្នុងកម្រិតណាហើយអ្នកដាក់ចំណាត់ថ្នាក់ឲ្យវាយ៉ាងដូចម្ដេចចូលដាក់ចំណាត់ថ្នាក់ទំនាក់ទំនងតាមរូបភាពខាងក្រោមនេះប្រហែលជាទំនាក់ទំនងរបស់អ្នកនៅល្អមិនជាបញ្ហាអ្វីទេឬកំពុងមានបញ្ហាក៏ថាបានមិនអីទេចំពុកនេះត្រូវបានរៀបចំឡើងដើម្បីជួយជួសជុលទំនាក់ទំនងសំខាន់របស់អ្នកឡើងវិញប៉ុន្តែមុនចូលដល់សាច់រឿងចូលក្រឡេកមើលមកប្រភពដើមរបស់យើងបន្តិចសិននៅក្នុងផ្នែកទី1គឺការយកឈ្នះលើខ្លួនឯងយើងបានរៀនអំពីគណនីមួយឈ្មោះថាគណនីសន្សំខ្លួនឯងក្នុងភាគទី2និងទម្លាប់ចំនួន3បន្ថែមទៀតគឺទម្លាប់ទី1ទី2និងទី3នៅក្នុងផ្នែកទី2ឯនេះវិញគឺយើងនឹងនិយាយអំពីការយកឈ្នះលើចិត្តអ្នកដទៃហើយក្នុងផ្នែកនេះក៏មានមេរៀនអំពីគណនីមួយទៀតឈ្មោះថាគណនីសន្សំទំនាក់ទំនងព្រមទាំងរៀនអំពីទម្លាប់ធំ3ទៀតគឺទម្លាប់ទី4ទី5និងទី6ដូចអ្វីដែលយើងបានរៀនកន្លងមកហើយថាគុណលឹះដើម្បីបង្កើតទំនាក់ទំនងល្អគឺទី1ត្រូវគ្រប់គ្រងខ្លួនឯងឲ្យបានជាមុនសិនយ៉ាងហោចណាស់ក៏បានកម្រិតមួយដែលសមរម្យដែរដូច្នេះអ្នកមិនចាំបាច់រហូតដល់ខ្លួនឯងក្លាយជាមនុស្សល្អឥតខ្ចោះឡើយអ្នកគ្រាន់តែព្យាយាមធ្វើយ៉ាងណាឲ្យខ្លួនល្អប្រសើរជាងមុនបន្តិចម្ដងទៅបានហើយហេតុអ្វីបានជាការយកឈ្នះខ្លួនឯងមានសារៈសំខាន់មុននឹងអាចយកឈ្នះលើចិត្តអ្នកដទៃពីព្រោះកត្តាដែលសំខាន់ជាងគេបំផុតដើម្បីធ្វើឲ្យទំនាក់ទំនងល្អគឺខ្លួនអ្នកគឺសម្ដៅអត្តចរិតរបស់អ្នកកវីនិពន្ធនឹងជាទស្សនវិទូម្នាក់បានសរសេរថាទង្វើរបស់អ្នកនិយាយលឺជាងពាក្យសម្ដីរបស់អ្នកទៅទៀតដូច្នេះបើអ្នកកំពុងមានបញ្ហាធ្ងន់ធ្ងរក្នុងទំនាក់ទំនងអ្នកប្រហែលជាមិនចាំបាច់មើលទៅណាឆ្ងាយដើម្បីរកពីមូលហេតុនោះទេគឺគ្រាន់តែមើលមកខ្លួនឯងគឺគ្រប់គ្រាន់ហើយការឈ្នះខ្លួនឯងនឹងធ្វើឲ្យអ្នកទៅជាមនុស្សឯករាជ្យពេលនោះអ្នកនឹងមានសមត្ថភាពនិយាយភាសាបែបខ្ញុំទទួលខុសត្រូវលើខ្លួនឯងហើយខ្ញុំក៏ជាអ្នកបង្កើតវាសនាឲ្យខ្លួនឯងដែរបើអ្នកខ្លាចជាមនុស្សបែបនេះមានន័យថាអ្នកទទួលបានជោគជ័យដ៏សម្បើមមួយរួចស្រេចទៅហើយការឈ្នះលើចិត្តអ្នកដទៃនឹងធ្វើឲ្យអ្នកទៅជាមនុស្សចេះឲ្យតម្លៃអ្នកដទៃហើយការចេះឲ្យតម្លៃនេះនឹងជួយឲ្យអ្នកមានសហប្រតិបត្តិការល្អជាមួយពួកគេដូច្នេះទើបអ្នកអាចប្រើភាសាថាខ្ញុំពូកែធ្វើការងារក្រុមហើយខ្ញុំកាន់តែមានកម្លាំងនិងឥទ្ធិពលនៅពេលដែលសហការជាមួយអ្នកដទៃហើយនេះនឹងធ្វើឲ្យអ្នកទទួលជ័យជំនះបានកាន់តែសម្បើមថែមទៀតនិយាយឲ្យខ្លីទៅសមត្ថភាពអាចធ្វើឲ្យបានល្អជាមួយអ្នកដទៃនិងធ្វើឲ្យអ្នកកាន់តែសម្បូរជោគជ័យនៅក្នុងអាជីពការងារនិងសេចក្តីរីករាយនៅក្នុងជីវិតទៀតផងឥឡូវចូលត្រឡប់ទៅនិយាយអំពីទំនាក់ទំនងវិញម្ដងវិធីដ៏មានប្រសិទ្ធភាពបំផុតដើម្បីយល់អំពីបញ្ហានេះគឺត្រូវយល់អំពីគណនីសន្សំទំនាក់ទំនង
នៅក្នុងភាគទី2យើងបានរៀនកណន័យមួយឈ្មោះថាកណន័យសន្សំខ្លួនឯងដែលជាកណន័យសន្សំសេចក្តីស្មោះត្រង់និងទំនុកចិត្តខ្លួនឯងឲ្យដល់ខ្លួនឯងដូចគ្នាដែរកណន័យសន្សំទំនាក់ទំនងគឺជាកណន័យសន្សំសេចក្តីស្មោះត្រង់និងទំនុកចិត្តដែលគេមានចំពោះអ្នកនៅក្នុងទំនាក់ទំនងនីមួយនីមួយកណន័យសន្សំទំនាក់ទំនងគឺដូចគ្នាទៅនឹងកណន័យធនាគារតាមរយៈកណន័យនេះអ្នកអាចដាក់សន្សំដែលនឹងធ្វើឲ្យទំនាក់ទំនងរបស់អ្នកល្អប្រសើរជាលំដាប់ប៉ុន្តែអ្នកក៏អាចដកចេញមកវិញបានដែរហើយនៅពេលដកចេញម្ដងវាធ្វើឲ្យទំនាក់ទំនងរបស់អ្នកចុះខ្សោយទៅតាមនោះដែរទំនាក់ទំនងមួយដែលមាំទាំនឹងមានសុខភាពល្អបរិបូរគឺតែងកើតចេញពីការដាក់សន្សំបន្តិចម្ដងជាប់មិនដាច់នៅក្នុងរយៈពេលយូរប៉ុន្តែទោះបីមានលក្ខណៈស្រដៀងគ្នាក៏ដោយក៏កណន័យសន្សំទំនាក់ទំនងខុសពីកណន័យធនាគារត្រង់3ចំណុចដូចបានពន្យល់ដោយមិត្តរបស់ខ្ញុំម្នាក់ដូចខាងក្រោមនេះ1មិនដូចត្រង់ថាយើងអាចបើកណន័យសន្សំមួយឬពីរប៉ុណ្ណោះនៅធនាគារចំណែកឯកណន័យសន្សំទំនាក់ទំនងវិញយើងបើកណន័យជាមួយគ្រប់មនុស្សដែលយើងបានជួបឧបមាថាអ្នកបានជួបក្មេងម្នាក់នៅផ្ទះជិតខាងបើអ្នកញញឹមនិងនិយាយពាក្យសួស្តីនោះមានន័យថាអ្នកបានបើកណន័យសន្សំទំនាក់ទំនងជាមួយក្មេងម្នាក់នេះតែបើអ្នកធ្វើប្រងើយដាក់គាត់អ្នកក៏បើកណន័យនេះដែរតែជាកណន័យអវិជ្ជមានទៅវិញហើយគ្មាននរណាអាចជៀសផុតពីករណីនេះបានឡើយ2ខុសពីកណន័យនៅធនាគារនៅត្រង់ថានៅពេលអ្នកបើកណន័យសន្សំទំនាក់ទំនងជាមួយនរណាម្នាក់ហើយអ្នកមិនអាចបិទវាចោលវិញបានទេដូច្នេះហើយទើបពេលជួបមិត្តចាស់ដែលខានជួបគ្នារាប់ឆ្នាំមកហើយអ្នកតែងនឹកឃើញរឿងអនុស្សាវរីយ៍កាលពីមុនដដែលគឺគ្មានបាត់សូម្បី1ដុល្លារសោះហើយនេះក៏ជាមូលហេតុមួយដែលធ្វើឲ្យមនុស្សខ្លះទៀតច្រើនចាំនៅគំនុំគំគួនបានច្រើនរហូតដល់រាប់សិបឆ្នាំឯណោះ3កណន័យសន្សំធនាគារបើដាក់លុយចំនួន10ដុល្លារគឺ10ដុល្លារហើយមិនបាត់បង់ឡើយប៉ុន្តែនៅក្នុងកណន័យសន្សំទំនាក់ទំនងវិញអ្វីដែលបានដាក់សន្សំងាយនឹងហើរចេញទៅវិញហើយការដកចេញម្ដងងាយនឹងធ្វើឲ្យវាទៅទេស្អាតយ៉ាងឆាប់រហ័សនេះមានន័យថាវាទាមទារឲ្យអ្នកត្រូវដាក់សន្សំទោះបីតិចតួចក៏ដោយជាប្រចាំនៅក្នុងទំនាក់ទំនងដែលសំខាន់បំផុតគឺដើម្បីឲ្យវាអាចរក្សានៅលក្ខណៈវិជ្ជមានដូច្នេះតើអ្នកបង្កើតទំនាក់ទំនងឲ្យកាន់តែល្អឬជួសជុលទំនាក់ទំនងដែលខូចខាតដោយវិធីណាងាយទេគឺត្រូវដាក់សន្សំទៅក្នុងកណន័យសន្សំទំនាក់ទំនងម្ដងមួយវាមិនខុសពីការហូបសត្វដំរីដ៏ធំមួយឡើយគឺត្រូវហូបម្ដងមួយម៉ាត់វាគ្មានវិធីណាដែលលឿនជាងនេះទៀតទេឧបមាថាបើទំនាក់ទំនងរបស់ខ្ញុំជាមួយអ្នកគឺ5000ដុល្លារដែលជាកម្រិតអវិជ្ជមានខ្ញុំត្រូវដាក់1ដុល្លារឲ្យវាកើនដល់5001ដុល្លារនោះវានឹងទៅជាវិជ្ជមានឡើងវិញហើយកាលនោះខ្ញុំបានសួរក្មេងមួយក្រុមតើអ្វីទៅដែលជាការដាក់សន្សំដែលធំបំផុតនៅក្នុងកណន័យសន្សំទំនាក់ទំនងរបស់អ្នកទាំងអស់គ្នាខាងក្រោមនេះគឺជាចម្លើយរបស់ពួកគេ1. នៅពេលគ្រួសារខ្ញុំចេះដាក់សន្សំបន្តិចម្ដងជាប់មិនដាច់វាធ្វើឲ្យទំនាក់ទំនងយើងកាន់តែល្អប្រសើរឡើង 2. នៅពេលមិត្តភ័ក្ដិគ្រូបង្រៀនមនុស្សដែលខ្ញុំស្រឡាញ់ឬចៅវាយឆ្លៀតប្រាប់ខ្ញុំថាមើលទៅស្អាតណាស់ថ្ងៃនេះឬធ្វើការបានល្អពាក្យ2-3ម៉ាត់នេះដិតជាប់ក្នុងអារម្មណ៍របស់ខ្ញុំជានិច្ច 3.នៅពេលខ្ញុំធ្វើខុសតែពួកគេលើកទោសឲ្យបំភ្លេចចោលជួយកែតម្រូវនិងនៅតែស្រឡាញ់ខ្ញុំ4ខ្ញុំមានមិត្តសម្លាញ់4នាក់ហើយយើងធ្វើការបានល្អនិងតែងតែសប្បាយចិត្តនៅពេលដើរជុំគ្នា5
នៅពេលមានមនុស្សម្នាក់ប្រាប់ខ្ញុំថាគាត់ជឿថាខ្ញុំជាមនុស្សទៀងត្រង់និងប្រកាន់គោលការណ៍ខ្លួនឯងវាមានន័យខ្លាំងណាស់សម្រាប់ខ្ញុំនៅពេលមនុស្សម្នាក់ស្គាល់ចិត្តខ្ញុំច្បាស់បែបនេះដូចអ្នកបានឃើញស្រាប់ហើយការដាក់សន្សំមានច្រើនប្រភេទច្រើនសន្តានប៉ុន្តែមាន6ប្រភេទដែលមានដំណើរការនៅគ្រប់កលៈទេសៈពិតហើយការដាក់សន្សំនីមួយៗតែងមានការដកចេញដែលជាលក្ខណៈផ្ទុយរបស់វាដូចក្នុងរូបភាពខាងក្រោមនេះ1ការរក្សាពាក្យសន្យាសៀនប៉ាមិនចង់និយាយដដែលទេមានថង់សម្រាមនៅគូតឡានបន្ទាប់ពីជប់លៀងនៅយប់មុនពេលណាកូនឯងយកវាទៅចោលខ្ញុំនឹងយកវាទៅចោលប៉ាដោយសារនៅក្មេងមិនចេះខ្វល់ច្រើនខ្ញុំក៏ផ្លិចយកថង់សម្រាមពីគូតឡានទៅបោះចោលក្រោយពីសន្យាថាខ្ញុំនឹងធ្វើហើយវាចំពេលខ្ញុំមានការណាត់ជួបមួយបន្ទាន់នៅរសៀលថ្ងៃសៅរ៍នេះខ្ញុំបានខ្ចីឡានប៉ាជីតែគាត់និយាយទេព្រោះវាមិនមែនជាឡានរបស់គាត់ឡើយវាគឺជាឡានដាក់បញ្ចាំរបស់មិត្តគាត់ម្នាក់ដែលធ្វើការនៅកន្លែងទទួលបញ្ចាំតែខ្ញុំលួចយកវាជិះតតែបានព្រោះកាលនោះគាត់កំពុងតែរវល់ហើយគិតថាគាត់ច្បាស់ជាមិនដឹងទេការណាត់ជួបនោះគឺជាបរិយាកាសដ៏ល្អមួយតែពេលជិះឡានត្រឡប់មកផ្ទះវិញខ្ញុំបុកគូតឡានរបស់គេគ្មាននរណាម្នាក់រងរបួសទេតែឡានទាំងពីរខូចខាតជាទម្ងន់ខ្ញុំមិនដែលភ្លេចការនិយាយទូរស័ព្ទមួយដែលធ្វើឲ្យខ្ញុំឈឺចាប់បំផុតនៅក្នុងជីវិតប៉ាមានការអីខ្ញុំជួបគ្រោះថ្នាក់កើតអីកូនមានត្រូវអីអត់ខ្ញុំបុកឡានគេតែគ្មានអ្នករងរបួសទេជិះឡាននរណាគេគឺឡានរបស់ប៉ាណូដល់កន្លែងនេះខ្ញុំដាក់ទូរស័ព្ទឆ្ងាយពីត្រចៀកតែខ្ញុំនៅតែឮឡើងងឿងត្រចៀកទៀតខ្ញុំសំដោងឡានទៅក្រុមហ៊ុនជួសជុលដើម្បីឲ្យគេពិនិត្យមើលថាតើអាចជួសជុលវាបានវិញដែរឬទេដោយសារនេះគឺជាថ្ងៃសៅរ៍ឡានត្រូវទុករហូតដល់ថ្ងៃច័ន្ទទើបពួកគេធ្វើការនៅថ្ងៃច័ន្ទក្រុមហ៊ុនជួសជុលបានទូរស័ព្ទមកប៉ារបស់ខ្ញុំអ្នកគ្រប់គ្រងប្រាប់ថានៅពេលបុគ្គលិកគាត់បើកគម្របគូតឡានវាមានក្លិនស្អុយសម្បើមណាស់គឺចេញពីសំរាមដែលខ្ញុំផ្លិចយកទៅចោលដូច្នេះពួកគេបដិសេធមិនជួសជុលឡាននោះទេអស់រយៈពេលជាច្រើនសប្តាហ៍ខ្ញុំដេកមិនលក់បក់មិនលហើយគាត់មិនមែនខឹងដោយសារឡានខូចទេតែគាត់ខឹងខ្លាំងដោយសារខ្ញុំក្បត់ពាក្យសន្យាដល់ទៅពីរដងមួយខ្ញុំសន្យាថាមិនយកឡានប៉ាទេពីខ្ញុំនឹងយកសម្រាមនោះទៅបោះចោលវាគឺជាការដកចេញពីគណនីសន្សំទំនាក់ទំនងដ៏ធំមួយហើយខ្ញុំត្រូវការពេលយ៉ាងយូរដើម្បីបំពេញគណនីសន្សំទំនាក់ទំនងរវាងខ្ញុំនិងប៉ាខ្ញុំឡើងវិញការរក្សាការតាំងចិត្តនឹងពាក្យសន្យាតូចៗគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងការបង្កើតសេចក្តីទុកចិត្តអ្នកត្រូវតែនិយាយយ៉ាងណាត្រូវធ្វើយ៉ាងណឹងបើអ្នកប្រាប់ម្ដាយថាត្រូវមកដល់ផ្ទះម៉ោង11ឬថាអ្នកនឹងលាងចាននៅយប់នេះចូលធ្វើតាមការសន្យាទៅព្រោះវាគឺជាការសន្សំចូលទៅក្នុងគណនីសន្សំទំនាក់ទំនងរបស់អ្នកចូលសន្យានៅរួមតូចៗហើយធ្វើយ៉ាងណារក្សាពាក្យសន្យាទាំងនោះឲ្យជាប់បើដឹងថាខ្លួនមិនអាចរក្សាការតាំងចិត្តណាមួយដោយសារមូលហេតុអ្វីមួយត្រូវប្រាប់អំពីមូលហេតុនោះឲ្យបានច្បាស់លាស់បើអ្នកជាមនុស្សស្មោះត្រង់នឹងតែងតែរក្សាពាក្យសន្យាអ្នកដទៃនឹងជឿថាអ្នកមានធុរៈពិតប្រាកដមែនបើគណនីសន្សំទំនាក់ទំនងរវាងអ្នកនិងម្ដាយរបស់អ្នកមានកម្រិតទាបចូលព្យាយាមបង្កើនវាឡើងតាមរយៈការរក្សាពាក្យសន្យាព្រោះនៅពេលម៉ាក់របស់អ្នកទុកចិត្តអ្នកហើយអ្វីអ្វីនឹងក្លាយជាល្អប្រសើរឡើងវិញជាក់ជាមិនខាន2ចេះចែករំលែកសេចក្តីល្អទោះតិចតួចក៏ដោយតើអ្នកធ្លាប់មានថ្ងៃណាមួយនៅពេលអ្វីអ្វីចេះតែធ្វើខុសដោយធ្វើឲ្យអ្នកមានអារម្មណ៍តប់ប្រមល់ពេលនោះមានមនុស្សម្នាក់មិនដឹងចេញមកពីណាមកនិយាយសម្ដីពីរោះដាក់អ្នកហើយវាក៏ធ្វើឲ្យអ្នកមានអារម្មណ៍ល្អឡើងវិញព
ពេលខ្លះរឿងតិចតួចដូចជានិយាយសួស្តីលិខិតថ្លែងអំណរគុណញញឹមពាក្យសរសើរអោបជាដើមអាចមានឥទ្ធិពលជាវិជ្ជមានដែលនឹកស្មានមិនដល់បើអ្នកចង់កសាងមិត្តភាពចូលព្យាយាមធ្វើរឿងតិចតួចបែបនេះព្រោះនៅក្នុងទំនាក់ទំនងរឿងតិចតួចជារឿងធំដោយកវីម្នាក់សរសេរថាខ្ញុំអាចរស់បានរហូតដល់3ខែដោយសារពាក្យសរសើរមួយម៉ាត់ពាក្យស្លោករបស់ជនជាតិជប៉ុនម្នាក់បាននិយាយថាពាក្យល្អមួយម៉ាត់អាចធ្វើឲ្យរដូវរងាឡើងកក់ក្តៅដល់ទៅ3ខែតើទម្រាំអំពើល្អវិញអាចធ្វើឲ្យរដូវរងាឡើងកក់ក្តៅបានប៉ុន្មានខែទៅចូលបដិបត្តិតាមច្បាប់មួយដែលគេហៅថា Golden Rule គឺត្រូវប្រព្រឹត្តលើអ្នកដទៃឲ្យដូចអ្វីដែលអ្នកចង់ឲ្យគេប្រព្រឹត្តមកលើអ្នកវិញចូលពិចារណាអំពីរបស់ដែលអ្នកចង់ដាក់សន្សំពោលគឺត្រូវដាក់របស់ណាដែលផ្ដល់ផលល្អដល់អ្នកដទៃមិនមែនធ្វើតម្រូវតាមតែចិត្តរបស់ខ្លួនឯងនោះទេអំណោយដ៏មានតម្លៃមួយអាចជារបស់ដាក់សន្សំដ៏ប្រពៃសម្រាប់អ្នកប៉ុន្តែមនុស្សម្នាក់ទៀតយល់ថាការចេះស្ដាប់គេស្ដាប់ឯងគឺជារបស់ដ៏ប្រពៃសម្រាប់ដើម្បីដាក់សន្សំទៅវិញក៏ថាបានបើអ្នកមានពាក្យល្អចង់និយាយចូលកុំទុកឲ្យវារសាត់ទៅវិញបាត់គឺនិយាយវាចេញមកដោយលោក Ken Blanchard បានសរសេរនៅក្នុងសៀវភៅរបស់គាត់ថាគំនិតល្អតែមិននិយាយចេញមកគឺគ្មានតម្លៃសូម្បីបន្តិចដូច្នេះចូលកុំចាំរហូតដល់មនុស្សស្លាប់ទើបយកផ្កាទៅជូនពួកគេ3សេចក្តីស្មោះត្រង់របស់សន្សំដ៏ធំបំផុតមួយនៅក្នុងគណនីសន្សំទំនាក់ទំនងដែលអាចធ្វើបានគឺរក្សាភាពស្មោះត្រង់ចំពោះមនុស្សទូទៅនិងគ្រប់ពេលវេលាមិនថាពួកគេនៅឬមិននៅជិតអ្នកឡើយនៅពេលអ្នកនិយាយដើមគេវាធ្វើឲ្យអ្នកឈឺចាប់ទៅវិញទេទី1អ្នកធ្វើឲ្យមនុស្សរាល់គ្នាដែលកំពុងស្ដាប់លែងទុកចិត្តអ្នកទី2នៅពេលអ្នកនិយាយមួលបង្កាច់ឬនិយាយដើមគឺអ្នកកំពុងធ្វើរឿងមួយដែលខ្ញុំហៅថាការដកសេចក្តីទុកចិត្តកំបាំងមុខចេញពីមនុស្សដែលអ្នកកំពុងតែវាយប្រហារតើអ្នកធ្លាប់មានអារម្មណ៍ថាមានមនុស្សម្នាក់បានតេះដៀលអ្នកពីក្រោយខ្នងដែរឬទេអ្នកមិនបានឮហើយក៏គ្មាននរណាម្នាក់ប្រាប់អ្នកដែរប៉ុន្តែមិនដឹងជាយ៉ាងម៉េចអ្នកអាចទទួលដឹងតាមរយៈផ្លូវអារម្មណ៍មិនដឹងថាមកពីមូលហេតុអ្វីទេតែនេះគឺជាការពិតនៅពេលអ្នកនិយាយផ្អែមល្ហែមនៅពីមុខតែនិយាយតេះដៀលពីក្រោយខ្នងចូលគំគិតថាគេមិនដឹងឲ្យសោះព្រោះអភូតហេតុនេះបានផ្សាយឲ្យយើងដឹងតាមរយៈរលកអារម្មណ៍ការនិយាយដើមគឺជាបញ្ហាដ៏ធ្ងន់ធ្ងរមានកើតជាច្រើនក្នុងចំណោមយុវជនជាពិសេសគឺមនុស្សស្រីមនុស្សប្រុសចូលចិត្តប្រើវិធីសាស្ត្រផ្សេងដើម្បីវាយប្រហារអ្នកដទៃគឺកំដាប់ដៃប៉ុន្តែមនុស្សស្រីចូលចិត្តប្រើសម្ដីជាអាវុធហេតុអ្វីបានជាការនិយាយដើមមានប្រជាប្រិយភាពខ្លាំងម្ល៉េះមូលហេតុទី1គឺដោយសារតែគេរបស់អ្នកដទៃគឺសិតតែឋិតនៅក្នុងកំដាប់ដៃរបស់អ្នកហើយការដឹងនៅគេរបស់អ្នកដទៃនេះធ្វើឲ្យមានឥទ្ធិពលដល់អារម្មណ៍របស់អ្នកខ្លាំងសម្បើមណាស់មួយវិញទៀតយើងនិយាយដើមគេព្រោះយើងមានអារម្មណ៍ស្អប់ស្អាប់ចិត្តខ្លាចឬព្រួយភ័យដូច្នេះហើយទើបអ្នកពូកែនិយាយដើមតែងតែលើកយកមនុស្សណាដែលមើលឬគិតខុសគេខុសឯងមនុស្សណាដែលមើលទៅមានទំនុកចិត្តលើខ្លួនឯងឬមនុស្សណាដែលខុសគេក្នុងលក្ខណៈណាមួយប៉ុន្តែតើការនិយាយបន្ទាបបន្ថោកអ្នកដទៃដើម្បីលើកដំកើងខ្លួនឯងនេះមិនមែនជាគំនិតល្ងង់ខ្លៅទេឬការនិយាយដើមឬពាក្យចចាមអារាមអាចចាត់ទុកថាជាការបំផ្លាញកេរ្តិ៍ឈ្មោះនិងទំនាក់ទំនងខ្លាំងជាងទម្លាប់អាក្រក់ផ្សេងផ្សេងទៀតបូកបញ្ចូលគ្នាទៅទៀតគ្រោះអាក្រក់គឺជាមហន្តរាយតែសម្រាប់ខ្ញុំសេចក្តីស្មោះត្រង់ទោះបីតិចតួចក៏ដោយក៏អាចដោះស្រាយបញ្ហាបានច្រើនចំពោះដូច្នេះតើមនុស្សស្មោះត្រង់មានលក្ខណៈសម្បត្តិអ្វីខ្លះមនុស្សស្មោះត្រង់គឺជាមនុស្សចេះលាក់ការ
នៅពេលមនុស្សប្រាប់អ្នកពីអាកំបាំងហើយហើយនិយាយថាមានតែអ្នកនឹងខ្ញុំទេដែលដឹងដូច្នេះដើម្បីរក្សាភាពទៀងត្រង់ចូររក្សាការស្មោះត្រង់រវាងអ្នកនិងពួកគេមួយនេះឲ្យបានគឺមិនត្រូវរត់ហេចុះហេឡើងដោយមនុស្សខ្មោចចូលហើយប្រាប់គេប្រាប់ឯងយ៉ាងក្បោះក្បាយហាក់ដូចជាឆ្ងាញ់មកសម្បើមណាស់នោះឡើយបើអ្នកត្រូវគេទុកចិត្តក្នុងការប្រាប់នៅរឿងអាកំបាំងចូររក្សាអាកំបាំងទាំងនេះឲ្យជាប់ហើយពួកគេនឹងពេញចិត្តប្រាប់អ្នកច្រើនបន្ថែមទៀតមិនខានមនុស្សស្មោះត្រង់គឺជាមនុស្សមិនចេះនិយាយដើមគេតើអ្នកធ្លាប់មានអារម្មណ៍ស្ទាក់ស្ទើរមិនចង់ដើរចេញពីក្រុមមនុស្សមកជីបអូចព្រោះបារម្ភថាបើចេញខ្លាចមាននរណាម្នាក់ចាប់ផ្ដើមនិយាយដើមអ្នកវិញម្ដងដែរឬទេចូលគុំធ្វើឲ្យអ្នកដតីគិតថាអ្នកមានអារម្មណ៍បែបនេះត្រូវដើរជៀសពីមនុស្សនិយាយដើមគេឲ្យដូចជាដើរជៀសពីជំងឺអាសន្នរោគចូលមានគំនិតវិជ្ជមាននិងមើលមនុស្សម្នាក់ម្នាក់នៅក្នុងសេចក្តីល្អនេះមិនមែនមានន័យថាអ្នកមិនត្រូវនិយាយអំពីរឿងរបស់អ្នកណាម្នាក់នោះទេគឺគ្រាន់តែព្យាយាមនិយាយបែបស្ថាបនាចូលចាំថាមនុស្សបណ្ឌិតនិយាយតែអំពីចំណេះដឹងឯមនុស្សល្ងង់និយាយតែពីរឿងអ្នកដតីមនុស្សស្មោះត្រង់គឺជាមនុស្សការពារអ្នកដតីលើកក្រោយបើជួបមនុស្សមួយក្រុមកំពុងនិយាយមួបង្កាច់នរណាម្នាក់ចូលកុំយកខ្លួនទៅបៀតឲ្យសោះឬក៏ជួយនិយាយការពារមនុស្សម្នាក់នោះក៏កាន់តែប្រសើរបើចង់ធ្វើបែបនេះអ្នកមិនចាំបាច់សំញែងប្រាប់គេថាខ្លួនជាមនុស្សត្រឹមត្រូវជាងពួកគេនោះទេការបោះចោលនៅគំនរគ្រាប់ពូជនៃទំលាប់និយាយដើមគេគឺត្រូវការសេចក្តីក្លាហានប៉ុន្តែបន្ទាប់ពីហ៊ានធ្វើជាលើកទី1អាចធ្វើឲ្យអ្នកខ្មាស់គេព្រោះមើលទៅខុសគេខុសឯងតែមនុស្សនឹងចាប់ផ្ដើមសរសើរអ្នកទៅវិញទេព្រោះពួកគេនឹងចាប់ផ្ដើមស្គាល់អ្នកថាជាមនុស្សស្មោះត្រង់ម្នាក់ខ្ញុំចង់ឲ្យអ្នកខិតខំធ្វើជាមនុស្សស្មោះត្រង់ថែមទៀតជាមួយនឹងគ្រួសាររបស់អ្នកព្រោះវានឹងធ្វើឲ្យទំនាក់ទំនងគ្រួសារកាន់តែល្អនិងយូរអង្វែងឡើងដោយបានបង្ហាញច្បាស់ណាស់នៅក្នុងរឿងដ៏ល្បី Winnie the Pooh ថាមនុស្សពិតជាត្រូវការអារម្មណ៍សុខនិងសុវត្ថិភាពនៅក្នុងទំនាក់ទំនង Piglet ដើរនៅក្រោយ Pooh Pooh គាត់ហៅខ្សឹបខ្សឹបយ៉ាងម៉េច Piglet អត់មានអីទេPiglet តបដោយចាប់ក្រញាំជើងរបស់ Pooh ខ្ញុំគ្រាន់តែចង់និយាយថាខ្ញុំទុកចិត្តឯង4ចេះស្ដាប់គេស្ដាប់ឯងការចេះស្ដាប់គេអាចជាគណនីសន្សំដ៏សំខាន់បំផុតនៅក្នុងគណនីសន្សំទំនាក់ទំនងរបស់អ្នកដទៃហើយក៏ជារបស់ដែលអ្នកអាចធ្វើបានដែរហេតុអ្វីពីព្រោះមនុស្សភាគច្រើនមិនសូវចូលចិត្តស្ដាប់ប៉ុន្តែការស្ដាប់អាចព្យាបាលមុខរបួសមនុស្សតែងតែចង់ឲ្យគេស្ដាប់ខ្លួនគឺចង់ខ្លាំងដូចជាការឃ្លានអាហារដូច្នោះដែរដូច្នេះបើអ្នកចំណាយពេលដើម្បីបញ្ចុកពួកគេអ្នកនឹងបង្កើតបាននូវមិត្តភាពដ៏សម្បើមមួយយើងនឹងពិភាក្សាអំពីការស្ដាប់បន្ថែមទៀតនៅទំលាប់ទី5គឺស្ដាប់គេឲ្យយល់ទើបធ្វើឲ្យគេយល់ពីយើងវិញនៅក្នុងមេរៀនបន្តទៀត5និយាយខ្ញុំសុំទោសការនិយាយខ្ញុំសុំទោសនៅពេលដែលអ្នកស្រែកដំឡងគេកំរោលចូលឬធ្វើរឿងឆ្កួតឆ្កួតអ្វីមួយអាចជួយស្រោចស្រង់គណនីសន្សំទំនាក់ទំនងកុំឲ្យខ្ទេចខ្ទាំបានយ៉ាងឆាប់រហ័សប៉ុន្តែវាមិនងាយស្រួលនោះទេគឺទៀមទាឲ្យអ្នកមានសេចក្តីក្លាហានដើម្បីដើរតម្រង់ទៅមិត្តម្នាក់ហើយនិយាយថាខ្ញុំខុសហើយអត់ទោសឲ្យខ្ញុំផងឬខ្ញុំសុំទោសវាកាន់តែពិបាកទៅទៀតក្នុងការទទួលយកកំហុសចំពោះមុខឪពុកម្ដាយពីព្រោះថាអ្នកដឹងរឿងច្រើនជាងពួកគាត់លីណាមានអាយុ17ឆ្នាំបាននិយាយរឿងនេះខ្ញុំដឹងតាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនថាពាក្យសុំទោសមួយម៉ាត់គឺមានន័យខ្លាំងប៉ុណ្ណាចំពោះប៉ាម៉ាក់ខ្ញុំវាហាក់ដូចជាបានធ្វើឲ្យគាត់លែងប្រកាន់ទោសនៅទង្វើដែលខ្ញុំបានធ្វើហើយឲ្យតែខ្ញុំទទួលកំហុសគាត់បំភ្លេចវាចោលភ្លាម
ប៉ុន្តែមិនមែនមានន័យថាវាជាការងាយស្រួលធ្វើនោះទេខ្ញុំសូមរំលឹកដល់យប់មួយកាលពីពេលថ្មីៗនេះនៅពេលដែលម៉ាក់ប្រកែកអំពីបញ្ហាមួយដែលខ្ញុំបានធ្វើរួចទៅហើយតែគាត់មិនយល់ស្របខ្ញុំមិនទទួលស្គាល់ថាអ្វីដែលខ្ញុំបានធ្វើឲ្យគាត់មិនសប្បាយចិត្តឡើយដោយទ្រាំមិនបានទីបំផុតខ្ញុំធ្វើរឹកដូចជាចង់បង្ហាញថាគាត់ជាមនុស្សល្ងីល្ងើមិនដឹងអីម្នាក់ខ្ញុំទាញទ្វារបិទទាំងកំរោលនៅពីមុខរបស់គាត់ពេលចូលទៅដល់បន្ទប់ភ្លាមខ្ញុំមានអារម្មណ៍ឈឺចិត្តដោយសារទង្វើមួយនេះខ្ញុំចាប់ផ្ដើមយល់ថាប្រហែលមកពីខ្ញុំជាមនុស្សធ្លាប់ធ្វើខុសនិងជាមនុស្សត្រកួលបោះបោកតាំងពីដើមមកតែខ្ញុំគួរសំងំគេនៅក្នុងបន្ទប់ដោយសង្ឃឹមថាអ្វីៗនឹងទៅជាធម្មតាវិញឬក៏ខ្ញុំគួរតែឡើងទៅលើដើម្បីសុំទោសគាត់ខ្ញុំចាំប្រហែល2នាទីបន្ទាប់មកក៏សម្រេចចិត្តធ្វើរឿងដ៏ត្រឹមត្រូវមួយទោះបីជាពិបាកក៏ដោយគឺឡើងទៅរកម៉ាក់ហើយអោបគាត់យ៉ាងណែនហើយប្រាប់គាត់ថាខ្ញុំសុំទោសដែលបានធ្វើអាកប្បកិរិយាបែបនេះវាគឺជារឿងដែលត្រឹមត្រូវបំផុតដែលខ្ញុំអាចធ្វើបានភ្លាមនោះបរិយាកាសប្រែជាធម្មតាដូចជាគ្មានអ្វីកើតឡើងខ្ញុំមានអារម្មណ៍ធូរស្រាលឡើងវិញហើយចាប់ផ្ដើមធ្វើកិច្ចការផ្សេងទៀតចូលកុំឲ្យភាពក្រអឺតក្រទមឬការខ្វះភាពក្លាហានមកធ្វើជារនាំងមិនឲ្យអ្នកនិយាយពាក្យសុំទោសដល់មនុស្សដែលអ្នកបានធ្វើឲ្យខឹងឲ្យសោះព្រោះថាការនិយាយសុំទោសគឺមិនគួរឲ្យខ្លាចដោយតែអ្នកបានគិតនោះទេតែវាបែរជាធ្វើឲ្យអ្នកមានអារម្មណ៍ល្អទៅវិញទេលើសពីនេះទៅទៀតការសុំទោសធ្វើឲ្យមនុស្សទម្លាក់អាវុធខ្លួនឯងផងដែរនៅពេលដែលមនុស្សខឹងអ្វីដែលគេនឹកឃើញដល់គឺចង់តែទាញកាំបិតមកកាប់ឬនិយាយប្រកែកយកតែឈ្នះប៉ុន្តែបើអ្នកនិយាយពាក្យសុំទោសពេលនោះពួកគេនឹងទម្លាក់អាវុធចោះជាក់ជាមិនខានចូរចាំថានៅក្នុងជីវិតទៅមុខទៀតអ្នកនឹងខ្ញុំប្រកាសជាជឿមិនរួចពីការធ្វើខុសឡើយដូច្នេះត្រូវទម្លាប់និយាយសុំទោសហើយនេះមិនមែនជាទម្លាប់ដែលពិបាកអនុវត្តឯណា6. កំណត់វត្ថុបំណងឲ្យបានច្បាស់តើប៉ុន្មានដងហើយដែលអ្នកធ្លាប់ឃើញមនុស្សដែលទទួលអារម្មណ៍ឈឺចាប់ដោយសារនរណាម្នាក់បង្ខំឲ្យទទួលយកអ្វីដែលពួកគេមិនចង់ទម្លាប់របស់យើងគឺតែងចង់លួងលោមនិងធ្វើឲ្យអ្នកដទៃសប្បាយចិត្តឡើងវិញហើយជាលទ្ធផលយើងតែងតែមានការរំពឹងទុកមួយដែលមិនច្បាស់លាស់និងមិនប្រកបនិយមធ្វើម៉េចឲ្យតែឪពុកសប្បាយចិត្តសិនអ្នកប្រហែលនិយាយថាមិនអីទេប៉ាខ្ញុំនឹងជួយជួសជុលឡានឲ្យប៉ានៅចុងសប្តាហ៍នេះប៉ុន្តែតាមពិតអ្នកមានការងារផ្ទាល់ខ្លួនដែលត្រូវធ្វើពេញមួយចុងសប្តាហ៍សូម្បីតែមួយវិនាទីក៏មិនទំនេរផងតែបំផុតអ្នកធ្វើឲ្យគាត់ខកចិត្តទៅវិញយល់ល្អអ្នកគួរតែធ្វើជាមនុស្សប្រកបនិយមគឺត្រូវគិតគូរទុកមុននឹងសម្រេចចិត្តដើម្បីធ្វើអ្វីមួយដើម្បីបង្កើនសេចក្តីទុកចិត្តយើងត្រូវជៀសវាងការសន្យាខ្ចលឬនិយាយអំពីអ្វីដែលមិនពិតឬមិនទំនងនឹងកើតឡើងអ្នកស្រីឡាញបាននិយាយថាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ Jeff តោះយើងធ្វើអ្វីម្យ៉ាងទៅនៅសប្តាហ៍ក្រោយតាមពិតនាងចង់មានន័យថាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់តោះយើងធ្វើជាមិត្តភក្តិនឹងគ្នាទៅប៉ុន្តែដោយសារនាងធ្វើឲ្យមានការយល់ច្រឡំ Jeff ក៏បន្តណាត់នាងចេញទៅក្រៅម្ដងហើយម្ដងទៀតហើយឡាញនៅតែធ្វើឲ្យគាត់ខកចិត្តម្ដងជាពីរដងហើយនិយាយថាចាំសប្តាហ៍ក្រោយទៅអ្នកទាំងពីរប្រកាសជាគ្មានបញ្ហាអ្វីទេនៅក្នុងទំនាក់ទំនងរបស់ពួកគេប្រសិនបើឡាញនិយាយឲ្យច្បាស់ច្បាស់តាំងពីដើមទីមកនៅពេលអ្នកចូលធ្វើការនៅកន្លែងការងារថ្មីចាប់ផ្ដើមទំនាក់ទំនងថ្មីឬចូលកាន់តំណែងថ្មីអ្នកគួរតែចំណាយពេលដើម្បីកំណត់វត្ថុបំណងដែលខ្លួនចង់បានឲ្យបានច្បាស់ដើម្បីកុំឲ្យម្នាក់ម្នាក់មានការយល់ច្រឡំដូច្នេះការដកចេញពីគណនីសន្សំទំនាក់ទំនងគឺមានទំហំធំបើភាគីម្ខាងយល់បែបនេះឯភាគីម្ខាងទៀតយល់បែបនោះការសាក់លបងលើខ្លួនឯងខ
្ញុំចង់ឲ្យអ្នកសាកល្បងលើខ្លួនឯងចូលជ្រើសរើសទំនាក់ទំនងថ្មីមួយដែលសំខាន់សម្រាប់ជីវិតរបស់អ្នកហើយដែលបានបែកបាក់ទៅហើយវាអាចជាទំនាក់ទំនងជាមួយសង្សារបងប្អូនឬក៏មិត្តភ័ក្តិឥឡូវចូលធ្វើការតាំងចិត្តដើម្បីស្ដារទំនាក់ទំនងនោះឡើងវិញដោយដាក់សន្សំបន្តិចម្ដងបន្តិចម្ដងមុនដំបូងភាគីម្ខាងទៀតប្រហែលជាមានការសង្ស័យនិងឆ្ងល់ថាតើអ្នកធ្វើយ៉ាងនេះមានន័យយ៉ាងដូចម្ដេចតើអ្នកកើតអីឬក៏ចង់បានអីពីគេតែត្រូវតែអត់ធ្មត់និងបន្តធ្វើវាទៅទៀតចូលចាំថាវាប្រហែលជាត្រូវការពេលរាប់ខែដើម្បីកសាងទៅវិញនៅទំនាក់ទំនងដែលបានទុកចោលអស់រយៈពេលរាប់ខែមកហើយប៉ុន្តែបន្តិចម្ដងបន្តិចម្ដងការដាក់ម្ដងម្ដងពួកគេនឹងចាប់ផ្ដើមយល់ថាអ្នកធ្វើដោយចិត្តស្មោះនិងយល់ថាអ្នកពិតជាចង់ឲ្យមានទំនាក់ទំនងល្អដូចដើមវិញមែនខ្ញុំមិនថាវាជារឿងងាយស្រួលនោះទេតែខ្ញុំធានាថាអ្នកមានតម្លៃនឹងធ្វើការងារមួយនេះខ្ញុំថាវរ័តសូមអរគុណចំពោះវត្តមានរបស់អ្នកអ្វីគ្រប់យ៉ាងនឹងផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរគឺត្រូវកើតចេញពីគុណភាពគំនិតរបស់បុគ្គលម្នាក់ៗដោយចាប់ផ្ដើមពីរូបអ្នកក្នុងពេលនេះ